សុខសប្បាយចាជម្រាបសួរនេះដកសាឡាត់ប្រមូលផល មិនចាស់នេះ ឥឡូវល្អបានភោគផលក្រាន់ជាងមុនហើយបានច្រើនជាងមុន ចា ហើយអាចខ្ញុំដកអត់ទៀតជីវភាពខ្ញុំលើកមុនវាលំបាកខ្លាំងដោយសារខ្ញុំខ្វះខាតច្រើនខ្ញុំរោព្រឹកមិនកាលទៅល្ងាចអត់មានអីហូបដែរសំបីតែអង្គពេលខ្លះក៏ញក់មានហូបដែរហើយឥឡូវនេះខ្ញុំបានធូរដោយសារខ្ញុំបានដាំអីវ៉ាន់បានច្រើនហើយបានជីវភាពខ្ញុំបានកូនទៅរៀនអីគ្រប់គ្រាន់អាចមានលុយកូនរៀនបានឲ្យដោយស្រួលឥឡូវហើយខ្ញុំអរគុណ ដល់អង្គការមិនធ្វើដែលជួយឲ្យខ្ញុំបានមានជីវភាពរីកចម្រើនដោយសារខ្ញុំធ្លាប់តែលំបាកមិននឹកថាមានអង្គការមកជួយដូចដូចឥឡូវអញ្ចឹងខ្ញុំសប្បាយចិត្តណាស់ខ្ញុំសូមជូនពរដល់អង្គការនឹងដែលជួយខ្ញុំអង្គការមិនធ្វើនឹងផងខ្ញុំអរគុណយ៉ាងខ្លាំងចំពោះដែលអង្គការដែលជួយខ្ញុំឲ្យឲ្យក្រុមគ្រួសារខ្ញុំឲ្យមានភាពរីកចម្រើនជាងមុនតែសប្បាយចិត្តខ្លាំងមែនទែនដែលបានអង្គការមិនធ្វើគាត់ បរៀនខ្ញុំពីការចាយលុយការអន្សំលុយគួរដកលុយណាដែលត្រូវចាយដកតូចលុយណាដែលត្រូវអន្សំហើយនឹងឲ្យកូនទៅរៀនព្រោះអីខ្ញុំពិតជាអរគុណណាស់ដល់ពីពីមុនខ្ញុំអត់ដែលដឹងថាត្រូវទុកលុយយ៉ាងម៉េចទេបានមកចាយអស់បានមកទិញនេះទិញនោះអត់នឹកខ្វល់ថានឹងទុកអីអាំងអាស្អែកឡើងកាត់អីទៀតលក់ទៀតតែក្រោយពីបានអង្គការនឹងហើយនឹងអ្នកគ្រូគាត់មកបរៀនខ្ញុំពីការអន្សំលុយពីការទុកលុយយ៉ាងម៉េចហើយ ប្រាក់ណាដែលយើងត្រូវធ្វើដើមប្រាក់ណាដែលយើងសំទុកហើយប្រាក់ណាសម្រាប់ដែលយើងប្រើការរាល់ថ្ងៃអញ្ចឹងខ្ញុំអរគុណគាត់មែនទែនដោយសារពីដើមខ្ញុំអត់ចេះសំលុយអញ្ចឹងទេឥឡូវខ្ញុំបានរៀនតាមមើលអ្នកគ្រូបង្រៀនខ្ញុំចេះដែលពីការសន្សំលុយនេះឯងហើយជីវភាពខ្ញុំក៏ធូរបានប្រសើរជាងមុនឆ្ងាយមានតែក្នុងគ្រួសារខ្ញុំបានធូរជាងមុនឆ្ងាយខ្ញុំមានលុយកូនខ្ញុំទៅរៀនដើម្បីឲ្យគេបន្តការសិក្សាហើយ ឥឡូវគេបានរៀនលេខល្អផងហើយខ្ញុំសប្បាយចិត្តដែលអង្គការដែលផ្ដល់នៅដើមទុនឲ្យខ្ញុំខ្ញុំអាចរីកចម្រើនជាងមុនច្រើនកូនខ្ញុំអាចរៀនព្រោះខ្ញុំរវល់តែពីអ្នកប្តីប្រពន្ធតែខ្ញុំអាចតស៊ូបានដើម្បីឲ្យបានកូនរៀនខ្ញុំអរគុណអង្គការមេធើណាស់ដែលជួយខ្ញុំឲ្យធូរស្រាលក្នុងគ្រួសារខ្ញុំសប្បាយចិត្តណាស់អរគុណអ្នកគ្រូហើយនិងអង្គការយ៉ាងអណែកហ្មងអរគុណមែនទែន។